ហើយថ្ងៃនេះគឺភ្លៀងទៀតហើយបងប្អូនហើយតែភ្លៀងអញ្ចឹងការងារដែលយើងដំបងក្រោយពេលមេឃឡើងភ្លៀងអលឹមអលឹមអញ្ចឹងយើងគ្មានអីក្រៅពីដល់ចាប់ក្តាមទេបងប្អូនដោយសារអីតែក្តាមមេឃភ្លៀងគឺវាចេញហើយបងប្អូនយ៉ាស់ចេញចេញចេញអាបល់យកចង់ខំអញយ៉ាអាបល់យកនេះអូយេក្តាមដែលយើងចាប់មិនស្រួលមិនស្រួលគឺវាគៀបដាច់ដៃតែប៉ុណ្្នឹងយើងស្ទាបស្ទាបស្អឹងខ្នងវាបងប្អូនហើយយើងស្ទាបវាមកបាទបងប្អូនអានេះគឺឈ្មោលទេបងប្អូនឈ្មោលចេះធំល្អណាស់បងប្អូន អូបងប្អូនសម្រាប់អាមួយនេះវិញគឺខ្មៅคลิกអានេះមិនដឹងមកពីឋានណាទេបងប្អូនយេអានេះក្តាមថ្មបងប្អូនក្តាមសមុទ្រទេមិនស្រួលនេះក្តាមថ្មពណ៌ខ្មៅអញ្ចឹងបាទបងប្អូនអាក្តាមថ្មនេះគឺវាលះណាស់បងប្អូនជួយណែនល្អទៀតបងប្អូនគឺវាខំស្មៅប្រឡែងសិនឲ្យវាប្រឡែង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 ស្មៅសិនអាងយើងចាប់វាបងប្អូនយើអត់ប្រឡែងទេអានេះខូចវិញបងប្អូនអាក្តាមនេះវាបើយើងខ្ជិលដើរខ្វាបងប្អូនខ្ជិលដើរខ្វាយើងដើរចាប់ពេលភ្លៀងគឺអែមបងប្អូនបើយើងខ្វាគឺយូរហ្មងបានក្តាមមួយមួយគឺជីកហត់ហើយបើយើងដើរចាប់ពេលភ្លៀងចេះសបោបរោយមួយស្រែពីរស្រែគឺបានណាបងប្អូនបានក្តាមសបោដូចស្រែនេះវិញគេអត់តន់ភ្ជួរបងប្អូនបើស្រែភ្ជួរក៏អត់សូវសបោដែរដល់អត់តន់ភ្ជួរចឹងគឺវាផ្ដុំគ្នាបងប្អូនវាមកវាសបោស្មៅបងប្អូនចឹងសបោស្មៅចឹងវាចូលចិត្តជ្រកក្រោមស្មៅហើយក្តាមខែនេះគឺបើស្លអត់សូវឆ្ងាញ់ទេបងប្អូនដោយសារក្តាមខែនេះគឺវាអត់សូវមានខ្លាញ់អានេះវារាយកូនអស់ហើយនេះក្តាមបើចង់មានខ្លាញ់គឺខែច្រូតបងប្អូនគឺសបោមែនតើនេះឈ្មោលតែនេះធំគ្រាន់បើបងប្អូននេះធំគ្រាន់បើភ្លាអែមបងប្អូនភ្លា